ในក្នុងវីដេអូនេះសូមជួបជាមួយខ្ញុំស្រីអំពីអក្សរបបាទស្រីអំពីអក្សរបលើយើងទាំងអស់គ្នាដោយសារអក្សរបមានជើងវាខុសអំពីអក្សរ no ខុសអំពីអក្សរតចឹងហើយគឺសូមឆ្លាក់ជាមួយខ្ញុំគេយើងទាញខាងក្រៅម្ដងណាចាំណាទាញក្រៅដល់ណាតែពេលនេះបឬក៏យើងទាញមួយទៀត1 2 3 4 5នេះ4អញ្ចឹងគឺម្ដងនេះណាបាទទាញដូចគ្នាណាប្រហែលទាញបានអក្សរបបាទនេះបានអក្សរបដោយសារបមានសក់ហ្នឹងហើយហ្នឹងគឺយើងចាប់ពីនេះទៅយក1 2 3 4 5យកដល់ណាអូខេណាសូបដល់យើងកាត់នេះចោលណាយើងលុបនេះចោលដល់យើងលុបកន្លែងនេះចោលមួយទៀតណាដោយសារបហើយមួយទៀតខ្ញុំនឹងឆ្លាក់4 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 4
ដោយសារនេះគឺយើងឆ្លាក់អក្សរទាំងមូលបន្តិចដោយសារតែខ្ញុំឆ្លាក់អត់មាន
ប្រើខ្មៅដៃទេខ្ញុំឆ្លាក់ទៅតែម្ដងនេះនេះវាខុសគ្នាណាខុសគ្នាបន្តិចបន្តួចទៅប៉ុណ្ណឹងហ្នឹងហើយនេះបងហើយសម្រាប់ជើងក៏ដូចគ្នាដែរជើងយើងគ្រាន់តែកុំឲ្យមានជ្រុងដែលយើងយកទាញទៅអញ្ចឹងមកនេះក៏អត់មានជ្រុងដែរខុសគ្នាណាហើយសម្រាប់អក្សរបមួយទៀតហ្នឹងហើយដោយសារតែបមួយទៀតអំពីបជ្រុងទាញចឹងមកនេះហើយទាញយកនេះមកនេះគឺបបាទពេលយើងចង់ណាធ្វើសម្ោលធ្វើអីណាណៃទៀតអាហ្នឹងស្អាតជាយើងទេហ្នឹងហើយតែខ្ញុំរសារថ្ងៃនេះគឺខ្ញុំអត់ឆ្លាក់សម្ោលទេហ្នឹងហើយតែគ្រាន់តែណែនាំអំពីការឆ្លាក់អក្សរបដែលយើងមើលចាប់ផ្ដើមអំពីចំណុចមួយទៅគឺងាយនៅក្នុងការឆ្លាក់ទេអរគុណច្រើនចំពោះការតាមដានទស្សនាចំពោះការរៀនឆ្លាក់អក្សរខ្មែរគឺឆ្លាក់អក្សរបនៅវីដេអូបន្ទាប់ខ្ញុំនឹងឆ្លាក់អំពីអក្សរផហ្នឹងដើម្បីបានវីដេអូថ្មីសូមចូលទៅ subscribe នៅក្នុងវីដេអូរបស់ខ្ញុំហើយនឹងចុចរូបកណ្ដឹងដើម្បីបានវីដេអូថ្មី